យទៅជាឆែកជ្រូក3ឆ្នាំសម្រាប់អមតីខលកូនទៅទៀតហើយបើខែកដាត្រូវមកកដាក់ក្រោយវាមិនទៅដល់មកកដាក់តាំងវាដល់ទៅអាគីមទៅជាមួយទៀតវាយមកសុំទោសសុំពីអីខ្ញុំមិនបានឃើញអាគីមផងតាអាគីមវាយមកសុំទោសពេលបែងចែកទៅសុំឲ្យលោកនេះទៅធ្វើចវាយខែថ្មីហ៎អញ្ចឹងចាតចាប់ប្រាំប្រញាប់ងាប់ទៅណាហើយដាក់សញ្ញាសួរលើក្រែងបានធ្វើអត្ថាធិប្បាយក្រោមទៅតែទៅជាឈួតក៏អញ្ចឹងទៅរហូតដល់ដាក់ខ្លះចាប់ត្រៀមប្រកបដល់5ខែទៅហើយឯទីក្រុងមេគរីជាណាទៀតអស់ឆ្ងល់ហើយវិញលពឹសមែនមកចង់រឿងនេះទីស្ដីការគណៈរដ្ឋមន្ត្រីយកសេចក្ដីប្រកាសនេះចេញសារជូនដល់ថានាយករដ្ឋមន្ត្រីឲ្យប្រជុំការសិក្សាដែលតាមរយៈសារជូនដល់លេខប្រមាណអីប្រមាណថ្ងៃប្រវត្តិនឹងហើយចប់ខ្ញុំអង្គមានពេលមកនិយាយមកស្អីថែមទៀតលើអានោះនេះលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីចុងខែសីហាកន្លងទៅបានស្នើសុំគោលការណ៍អនុញ្ញាតពីលោកហ៊ុនសែនដើម្បីពិនិត្យលទ្ធភាពបង្កើតខេត្តថ្មីពីរបន្ថែមទៀតដែលមួយត្រូវផ្ដាច់ចេញពីខេត្តកណ្ដាលនិងមួយទៀតផ្ដាច់ចេញពីខេត្តមណ្ឌលគិរីនិងរតនគិរីក្រសួងលើកហេតុផលថាគម្រោងបង្កើតខេត្តថ្មីនេះគឺដើម្បីជួយលើកកម្ពស់ប្រសិទ្ធភាពនៃការគ្រប់គ្រងរដ្ឋបាលការថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈជំរុញការអភិវឌ្ឍនៅតាមមូលដ្ឋាននិងការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋប្រធានអង្គការសម្ព័ន្ធករណីយភាពសង្គមកម្ពុជាលោកសនជ័យយល់ថាគ្មានការចាំបាច់ណាមួយដែលត្រូវបង្កើតខេត្តថ្មីឡើយដោយសារកម្ពុជាមានស្ថាប័នថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិជាច្រើនរួចទៅហើយលោកថារឿងដែលសំខាន់គឺរដ្ឋគួរតែផ្ដោតលើការពង្រឹងប្រសិទ្ធភាពការងារមន្ត្រីរបស់ខ្លួនព្រមទាំងផ្ដល់អំណាចនិងធនធានឲ្យបានគ្រប់គ្រាន់ដល់មន្ត្រីថ្នាក់ក្រោមជាតិក្នុងការបម្រើសេវាជូនប្រជាពលរដ្ឋលោកបន្តថាប្រសិនបើរដ្ឋចង់បញ្ជូនសេវាសាធារណៈឲ្យខិតទៅជិតពលរដ្ឋគួរណាស់តែផ្ដល់សុនធានមនុស្សនិងថវិកាទៅដល់ថ្នាក់ស្រុកនិងឃុំព្រោះរដ្ឋបាលថ្នាក់ក្រមជាតិទាំងពីរនៅជាជាមួយប្រជាពលរដ្ឋជាថ្នាក់ខេត្តតើតើនឹងការរកការដើម្បីបានតំណែងដោយប្រសាលោកហ៊ុនសែននោះលោកសនជ័យអះអាងថានេះជាអំពើពុករលួយដែលស្ថាប័នជំនាញជាពិសេសអង្គភាពប្រចាំអំពើពុករលួយត្រូវចាត់វិធានការលើមន្ត្រីដែលប្រព្រឹត្តអំពើទាំងនោះចង់ពង្រឹងប្រសិទ្ធភាពនៃការផ្តល់សេវាគឺពង្រឹងឬក៏បែងចែកធនធានទាំងធនធានសម្ភារៈធនធានរ៉ៃវត្ថុធនធានមនុស្សឲ្យទៅរដ្ឋបាលស្រុកហើយនិងឃុំនោះខ្ញុំគិតថាគឺអាចពង្រឹងសេវាសាធារណៈនៅទីនោះបានហើយហើយរួមផ្សំទាំងជំរុញឲ្យស្ថាប័នផ្សេងទៀតដូចជាប៉ុស្តិ៍រដ្ឋបាលឬក៏អធិការនគរបាលស្រុកអីទាំងធ្វើការងារឲ្យបានមានប្រសិទ្ធភាពជាងមុនទៅជួយដល់ប្រជាពលរដ្ឋនៅក្នុងការផ្តល់សេវាមួយចំនួនវាជារឿងមួយដែលល្អបាត់ទៅហើយណាមិនចាំបាច់បង្កើតខែថ្មីអញ្ចឹងនេះជាហេតុផលដែលយើងមើលឃើញតកតងជាមួយនឹងការអនុវត្តនៅគោលនយោបាយស្ដីពីវិបត្តិការនិងវិសាមញ្ញការតែរឿងដែលសំខាន់គឺថាតើថ្នាក់ជាតិនឹងមានឆន្ទៈពិតប្រាកដនៅក្នុងការផ្ទេរធនធានមុខងារទៅថ្នាក់ក្រោមនឹងដែរទេណាកម្ពុជាមានរាជធានីនៅខេត្តចំនួន25ក្រោយបង្កើតខេត្តត្បូងឃ្មុំដែលដាច់ចេញពីខេត្តកំពង់ចាមកាលពីឆ្នាំ2014កន្លងទៅអ្នកតាមដានបញ្ហាសង្គមអះអាងថាការបង្កើតខេត្តថ្មីកន្លងមកហាក់មិនផ្ដល់ប្រយោជន៍អ្វីឲ្យខុសគ្នាពីពេលមិនទាន់មកបែកខេត្តនោះឡើយដូចជាខេត្តត្បូងឃ្មុំជាដើមផ្ទុយទៅវិញការបង្កើតខេត្តថ្មីនឹងធ្វើឲ្យមានអំពើពុករលួយតាមរយៈការរត់ការដើម្បីបានតំណែងនិងជាការខ្ជះខ្ជាយថវិកាជាតិឥតប្រយោជន៍ខ្ញុំបាទថនធារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកស្ដាប់ជាទីមេត្រីបន្ថែមទៅលើការដែលលោកនាងអាចស្ដាប់នឹងតាមដានកម្មវិធីផ្សាយឬក៏ការផ្សាយរបស់វិទ្យុអាស៊ីសេរីនៅតាមបណ្ដាញសង្គមដូចជា Facebook និង YouTube និងគេហទំព័ររបស់អាស៊ីសេរីនោះលោកនាងក៏អាចស្ដាប់ព័ត៌មានរបស់វិទ្យុអាស៊ីសេរីតាមរយៈរលកធារកាសខ្លីឬក៏ Short Wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះគឺពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី10
13,740 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិង15,275 kHz ស្មើនឹងកម្ពស់20ម៉ែត្រចំណែកឯពេលយប់វិញគឺចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លីដែរគឺ9,700 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង12,140 kHz ស្មើនឹងកម្ពស់25ម៉ែត្របានលោកអ្នកនាងកញ្ញាជាទីមេត្រីងារមកព័ត៌មានតកតងជាមួយនឹងទិវាគ្រូបង្រៀនអន្តរជាតិវិញថ្ងៃនេះគឺជាថ្ងៃ5ខែតុលាត្រូវនឹងទិវាគ្រូបង្រៀនពិភពលោកចំណែកឯកងកម្លាំងសមត្ថកិច្ចចម្រុះដឹកនាំដោយអភិបាលរងរាជធានីភ្នំពេញជាង100នាក់បានចេញមករារាំងគ្រូបង្រៀនដោយមិនអនុញ្ញាតឲ្យក្រុមគ្រូទាំងនោះយកញត្តិរបស់ខ្លួនទៅដាក់នៅក្រសួងអប់រំនិងស្ថាប័នពាក់ព័ន្ធនោះទេការរារាំងនេះគឺធ្វើឡើងនៅក្នុងពេលដែលក្រុមគ្រូបង្រៀនប្រពៃទិវាគ្រូបង្រៀនអន្តរជាតិ5ដុល្លារនៅឯសួនច្បារប្រជាធិបតេយ្យថ្មីក្នុងខណ្ឌឫស្សីកែវក្រុងភ្នំពេញសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកតាំងសារដាជុំវិញព័ត៌មាននេះការប្រារព្ធទិវាគ្រូបង្រៀនពិភពលោកក្រោមការរឹតបន្តឹងសន្តិសុខនៅពេលនេះត្រូវបានក្រុមគ្រូបង្រៀនរិះគន់ថារបបថ្មីរបស់លោកហ៊ុនសែននៅតែរឹតបន្តឹងសិទ្ធិសេរីភាពនៃការសម្ដែងមតិដដែលក្រុមគ្រូបង្រៀនមកពីបណ្ដាខេត្តនានានិងក្រុងភ្នំពេញប្រមាណ100នាក់បានជួបជុំគ្នានៅទីលានប្រជាធិបតេយ្យថ្មីក្នុងខណ្ឌឫស្សីកែវដែលក្រុងដង្ហែក្បួនយកញត្តិទៅដាក់នៅរដ្ឋសភាក្រសួងអប់រំនិងខុទ្ទកាល័យលោកហ៊ុនសែនប៉ុន្តែកងកម្លាំងសមត្ថកិច្ចចម្រុះប្រមាណ100នាក់បានចេញមករារាំងក្បួនដង្ហែរបស់ពួកគេទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោករងឈុនពន្យល់ពីមូលហេតុដែលគ្រូបង្រៀនមានបំណងដង្ហែក្បួនយកញត្តិទៅដាក់នៅក្រសួងអប់រំនិងស្ថាប័នពាក់ព័ន្ធដទៃទៀតពីព្រោះញត្តិរបស់គ្រូបង្រៀនកន្លងទៅមិនដែលឃើញក្រសួងអប់រំឆ្លើយតបនោះឡើយលោកបន្តថាថ្ងៃនេះលោកចង់យកក្បាលមីក្រូទៅស្រែកនៅមុខក្រសួងអប់រំតែម្ដងដើម្បីឲ្យក្រសួងអប់រំបានដឹងពីទុកកង្វល់របស់គ្រូបង្រៀនយើងមានការទៀងតាតោសមត្ថកិច្ចគ្រប់យូរហើយមករលិខិតមកគុំសាក់ជាតិដាក់ទៅសម្បត្តិយុដាក់ទៅក្រសួងអប់រំក្រសួងផ្សេងផ្សេងអត់ដែលឆ្លើយតបយ៉ាងណាណៃសោះទោះបីរដ្ឋបាលក៏ឆ្លើយតបហើយបោះមិនមានវិជ្ជាមានទេបាទប៉ុន្តែបានការឆ្លើយតបម្ដងក្រសួងមហាផ្ទៃកាលហ្នឹងអត់ដែលមកអត់ដែលឆ្លើយតបទេបាទខ្ញុំចង់កាន់ក្បាលមីក្រូទៅស្រែកនៅមុខគេអត់ទេប៉ុន្តែអភិបាលរងរាជធានីភ្នំពេញលោកមានច័ន្ទយ៉ាដានិយាយនៅក្នុងពេលដឹកនាំកម្លាំងចម្រុះចុះរារាំងក្រុមគ្រូបង្រៀនថាការសម្ដែងមតិមិនមែនចាំបាច់ត្រូវតែធ្វើការដើរដង្ហែក្បួនដាក់ញត្តិនោះទេលោកបន្តថាការជួបជុំនិងសម្ដែងមតិនៅទីលានប្រជាធិបតេយ្យនេះគឺគ្រប់គ្រាន់ហើយជាងនេះទៅទៀតមន្ត្រីជាន់ខ្ពស់នៃសាលាក្រុងរូបនេះនិយាយថាការមិនអនុញ្ញាតឲ្យហែក្បួនដាក់ញត្តិគឺអនុវត្តតាមស្មារតីនៃកិច្ចប្រជុំរបស់សាលាក្រុងនិងសមាគមគ្រូបង្រៀនតាមមកសិទ្ធិសេរីភាពនៃការសម្ដែងមតិមិនមែនគាត់មានន័យថាគាត់ថាដើរបានន័យថាមានការឲ្យបើកសិទ្ធិសេរីភាពនេះថាបងសម្ដែងនៅនេះគឺសិទ្ធិសេរីភាពគ្រប់គ្រាន់ហើយតាមព័ត៌មានគ្រប់ប៉ុស្តិ៍គ្រប់កន្លែងមកយកថាព័ត៌មានពីបងចឹងខ្ញុំគិតថាបងគួរតែជែកគ្នាស្ងៀមតិចក្នុងបងតិចទៅហើយឯកភាពតាមស្មារតីអង្គប្រជុំទៅយើងចង់មានការជែកគ្នាតិចដើម្បីឲ្យមានការសុខសួរគ្នាណាពីព្រោះយើងក៏បងក៏មិនមែនធ្វើសម្ដែងមតិតាមកម្មវិធីនេះហើយចប់ទៀតទេសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យប្រារព្ធទិវាគ្រូបង្រៀនពិភពលោកឆ្នាំនេះក្រោមប្រធានបទសិទ្ធិទទួលបានការអប់រំនិងសិទ្ធិទទួលបានគ្រូបង្រៀនមានគុណភាពរីឯលោកហ៊ុនសែនក៏បានរៀបចំអបអរទិវាគ្រូបង្រៀននេះដែរនៅឯវិទ្យាស្ថានជាតិអប់រំក្រោមប្រធានបទគុណភាពគ្រូជាគុណភាពមូលធនមនុស្សសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពអ្នកគ្រូម្នាក់ឡើងថ្លែងនៅក្នុងពិធីនេះបានលើកឡើងថា
ក្រៅពីមុខរបរជាគ្រូបង្រៀនអ្នកគ្រូត្រូវឆ្លៀតពេលលក់ដូរបន្ថែមទៀតទើបអាចទ្រទ្រង់ជីវភាពគ្រួសាររបស់អ្នកគ្រូបានអ្នកគ្រូសំណូមពរដល់ក្រសួងអប់រំដំឡើងប្រាក់ដល់គ្រូបង្រៀនដើម្បីឲ្យពួកគាត់អាចរស់នៅបានសមរម្យដោយមិនចាំបាច់ចេញរកស៊ីបន្ថែមដើម្បីទុកពេលវេលានោះស្រាវជ្រាវរកឯកសារបង្រៀនសិស្សទើបមានប្រយោជន៍ចំពោះសង្គមជាតិល្អគូសិស្សក៏បានល្អដែរជាទំនៀមផងស្អីគ្រឹះមូលដ្ឋានប្រទេសណាបានចូលទៅជាទៅខាងជួបអប់រំជាមួយទៅលើការអប់រំតើអប់រំទេមានវិន័យល្អដែរទេបើសិនជាប្រខែយើងមិនគ្រប់បើយើងមិនខាត់ទៅរកអត្រាគុណភាពទី6ទេតើយើងបានអីបានអីចាំឆ្នាំលិខិតចំហរបស់សមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យទាមទារទៅរបបលោកហ៊ុនសែនឲ្យដំឡើងប្រាក់ខែចំនួន2លានរៀលទៀតក្នុងមួយខែដល់គ្រូបង្រៀននិងទាមទារប្រាក់ឧបត្ថម្ភកូនគ្រូបង្រៀនចំនួន40000រៀលព្រមទាំងប្រពន្ធ50000រៀលប្រាក់គរុកសល40000រៀលប្រាក់ទ្រទ្រង់សុខភាពនិងប្រាក់អត្ថប្រយោជន៍ផ្សេងៗដល់គ្រូបង្រៀនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីយល់ថាទោះតែមានការដំឡើងប្រាក់ឌីវ៉ាត់ដល់គ្រូបង្រៀនឲ្យបានសមរម្យគឺចំនួន2លានរៀលនិងការផ្តល់ប្រាក់អត្ថប្រយោជន៍ផ្សេងៗទៀតដល់ពួកគេទើបធ្វើឲ្យគ្រូបង្រៀនមានជីវភាពថ្លៃថ្នូរហើយលែងឆ្លៀតទៅប្រកបមុខរបរទី2និងលែងចម្រិតទារលុយពីសិស្សខ្ញុំតាំងសារ៉ាដាអាស៊ីសេរីទីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីលោកនាងទើបស្ដាប់បានស្ដាប់ព័ត៌មានប្រចាំថ្ងៃនៃវិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទមុងណារ៉េតជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះគឺជាវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីផ្ដោតទៅលើប្រធានបទផលវិបាកនៃភាពធូររលុងនៅក្នុងការអនុវត្តច្បាប់ការពារសិទ្ធិនៃជីវភាពឯកជននិងដំណោះស្រាយដោយយោងទៅលើករណីលោកហ៊ុនម៉ាណែតនិងកញ្ញាយងខេមរានិងករណីលួចស្ដាប់ទូរស័ព្ទអ្នកឯទៀតហើយនៅក្នុងយុគនេះដែរគឺយើងមានវាគ្មិនចំនួន3រូបមានមន្ត្រីសមាគមការពារសិទ្ធិមនុស្សអតហុកគឺលោកសឹងសែនករណាអ្នកជំនាញច្បាប់និងវិទ្យាសាស្ត្រនយោបាយលោកបណ្ឌិតហៀងរិទ្ធីនិងមន្ត្រីជាន់ខ្ពស់ផ្នែកព័ត៌មានវិទ្យានៃអង្គការសង្ត្រាល់គឺលោកមេងអេដែតហើយបើសិនជាលោកអ្នកនាងចង់បញ្ចេញមតិឬក៏សួរសំណួរវាគ្មិនរបស់យើងនៅក្នុងវេទិកានេះលោកអ្នកនាងអាចសរសេរនៅក្នុងខ្ទង់ comment នេះក៏បានឬក៏ផ្ដល់លេខទូរស័ព្ទយើងខ្ញុំនឹងតាក់ទងទៅលោកអ្នកនាងដើម្បីអាចបានភ្ជាប់ទៅសួរសំណួរឬក៏បញ្ចេញមតិនៅក្នុងវេទិកានេះបាទហើយជាបន្តទៅទៀតនេះខ្ញុំបាទសូមជម្រាបសួរលោកទាំង3តែម្ដងបាទសូមជម្រាបសួរបាទជម្រាបសួរបាទលោកទាំង3គឺភ្ជាប់តាមប្រព័ន្ធទូរស័ព្ទទាំង3អ្នកទីនេះជាទូទៅគឺប្រធានបទរបស់យើងនេះគឺផ្ដោតទៅលើបញ្ហាសិទ្ធិនៃជីវភាពឯកជនដោយលោកនាងអ្នកស្ដាប់ក៏ដូចលោកវាគ្មិនបានជ្រាបហើយគឺសិទ្ធិនៃជីវភាពឯកជនហ្នឹងត្រូវបានការពារនៅក្នុងច្បាប់ជាតិនិងអន្តរជាតិដើម្បីថែរក្សាសេចក្តីថ្លៃថ្នូររបស់មនុស្សនៅក្នុងប្រទេសប្រជាធិបតេយ្យការរក្សាបាននូវសិទ្ធិឯកជននេះគឺជាការលើកស្ទួយនូវតម្លៃសេរីភាពនៅក្នុងការជួបប្រជុំសេរីភាពនៅក្នុងការបញ្ចេញមតិបើទោះបីជារដ្ឋធម្មនុញ្ញកម្ពុជាជាច្បាប់កំពូលរបស់រដ្ឋនឹងចែងការពារសិទ្ធិយ៉ាងនេះក្តីក៏សិទ្ធិឯកជននេះត្រូវរងការរំលោភបំពានជាបន្តបន្ទាប់ហើយក៏គ្មានចំណាត់ការច្បាប់មឹងម៉ាត់ណាមួយនៅឡើយដែរជនរងគ្រោះនៃការរំលោភបំពានសិទ្ធិនេះគឺមានការឡើងជាលំដាប់មិនថាមន្ត្រីបកប្រឆាំងឬមន្ត្រីបកកណ្ដាលអំណាចឬក៏ប្រជាពលរដ្ឋសាមញ្ញនោះឡើយដូចជាករណីថ្មីថ្មីនេះគឺករណីបែកធ្លាយនៃសារតាមអ៊ីមែលនិងសារជាសម្លេងដែលមានពាក់ព័ន្ធជាមួយនឹងលោកហ៊ុ
នម៉ណែតនិងកញ្ញាយងខេមរានេះស្រាប់សំណួររបស់យើងដែលផ្ដោតសំខាន់នៅក្នុងទីនេះដែលវាគ្មិននឹងឆ្លើយដើម្បីបំភ្លឺនោះគឺតកតងថាតាអ្វីជាមូលហេតុដែលនាំឲ្យមានភាពទូរលុងនៅក្នុងការចាត់វិធានការមើងម៉ាត់ដើម្បីការពារសិទ្ធិនៃជីវភាពឯកជននេះហើយតើភាពឆក់ល្វែងនេះវាប៉ះពាល់អ្វីខ្លះដល់ជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋនិងកិច្ចការពារសិទ្ធិមនុស្សនិងសួរថាតាអាជ្ញាធរគួរតែធ្វើអ្វីបន្ថែមទៀតដើម្បីកែប្រែស្ថានភាពបែបនេះនឹងជាចុងក្រោយនេះថាតាប្រជាពលរដ្ឋទូទៅនឹងត្រូវការពារខ្លួនយ៉ាងដូចម្តេចដើម្បីទប់ស្កាត់ការរំលោភសិទ្ធិនៃជីវភាពឯកជននេះឥឡូវនេះដើម្បីជាការចាប់ផ្ដើមខ្ញុំនឹងប្រគល់វេទិកានេះជូនទៅលោកបណ្ឌិតហៀងរទ្ធីដើម្បីលោកជួយបកស្រាយបន្តិចតកតងជាមួយនឹងអ្វីទៅដែលជាសិទ្ធិនៃជីវភាពឯកជនរឿងហៅថាជា privacy law នោះបាទសូមអញ្ជើញលោកបណ្ឌិតបាទបាទអរគុណខ្ញុំប្រកាសថាខ្ញុំមិននឹងធ្វើការបកស្រាយឆ្លើយតបនឹងសំណួរនេះសូមថ្វាយបង្គំព្រះករាធិរៈគ្រប់ព្រះអង្គនិងសូមគោរពបងប្អូនជនជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសជាទីគោរពតបអានទាំងអស់គ្នាតាមការពិតទៅយើងមានគេថាក្រៅប្រទេសយើងក្រៅពីមានកិច្ចព្រមព្រៀងពីក្រុងប៉ារីសនៅក្នុងនោះក៏មានអត្ថបទទាំងពីកតិកាសញ្ញាអន្តរជាតិស្ដីសិទ្ធិមនុស្សនៅក្នុងនឹងដែរហើយអញ្ចឹងយើងខ្ញុំលើកសង្ខេបខ្លះខ្លះថាក៏មានផ្ដុំនៅក្នុងរដ្ឋធម្មនុញ្ញនៃវិជាធម្មជាតិគឺស្ដីពីច្បាប់តូលច្បាប់កំពូលហើយនាំឲ្យគេថាយើងត្រូវអាចរដ្ឋាភិបាលដើម្បីការពារសិទ្ធិសេរីភាពជាពិសេសសិទ្ធិបុគ្គលក្នុងការទំនាក់ទំនងគ្នាតាមទូរស័ព្ទកិច្ចការគាត់គេថានឹងមិនត្រូវបានគេលួចស្ដាប់ហើយយករឿងអាកំបាំងក្នុងការជួយគ្នានិយាយគ្នាតាមរយៈទូរស័ព្ទណាហើយយកទៅធ្វើការផ្សព្វផ្សាយជាសាធារណៈដោយម្ចាស់ខ្លួនគេមិនអនុញ្ញាតឲ្យហ្នឹងគឺថាមានចែងនៅក្នុងរដ្ឋធម្មនុញ្ញតែបើយើងច្បាប់អន្តរជាតិកតិកាអន្តរជាតិហ្នឹងមានកម្រិតនៅស្ដីពីសិទ្ធិសេរីភាពក្នុងផងដែរចឹងខ្ញុំសូមបញ្ជាក់ជូនថានេះជាសិទ្ធិនៃពលរដ្ឋបុគ្គលដែលបុគ្គលគ្រប់រូបត្រូវបានច្បាប់ការពារហាមមិនឲ្យអ្នកណាទៅរំលោភបំពានដោយការសន្និបាតគ្នាខ្ញុំអធិប្បាយមិនមិញគឺថាមិនត្រូវមានគេលួចស្ដាប់ទេហើយយកទៅស្បស្បាយឬអាកម្មាំងរបស់គេគឺថាកន្លែងចំណុចនេះគឺជាការរំលោភទៅលើសិទ្ធិបុគ្គលខ្លាំងណាស់ហើយជាពិសេសឥឡូវយើងមានប្រទេសកម្ពុជាយើងកំពុងតែអនុវត្តរបបលទ្ធិប្រជាធិបតេយ្យហើយអនុវត្តសិទ្ធិមនុស្សគោរពតាមគោលការណ៍កិច្ចព្រមព្រៀងទីក្រុងប៉ារីសគោរពតាមសេចក្តីប្រកាសជាសកលនៃសិទ្ធិមនុស្សរបស់អង្គការសហជីពដែលប្រទេសកម្ពុជាយើងជាសមាជិករបស់អង្គការសហជីពសព្វថ្ងៃនេះអញ្ចឹងខ្ញុំចង់បញ្ជាក់ជូនថារឿងទាំងនេះនយោបាយក៏ដោយបើទោះតែយើងចង់ឈ្នះចង់ចាញ់គ្នាយ៉ាងណាដើម្បីដំណើរយកប្រជាប្រិយភាពយើងនាំគ្នាប្រកួតប្រជែងគ្នាអំពីធ្វើអំពើល្អទី1ទី2គឺថាធ្វើកិច្ចការគ្រប់យ៉ាងតម្រូវទៅតាមឆន្ទៈបងប្អូនជនជាតិខ្មែរដែលជាម្ចាស់ស្នោតនឹងចង់បានហើយទី3ក៏ចង់បានអ្វីចង់បានទី1ឲ្យមានពលរដ្ឋទឹកដីទៅប្រកាសទី2មានឯករាជ្យអធិបតេយ្យនិងអធិការទឹកប្រកាសនៅក្នុងប្រទេសមួយដូចជាប្រទេសកម្ពុជាយើងជាដើមហើយក៏ច្បាស់ជាងនេះទៅទៀតគឺថាចង់ឲ្យមានគេថាអភិវឌ្ឍក្នុងសង្គមលើជាផ្នែកខាងយុតិធម៌មានទទួលបានយុតិធម៌
ដល់អ្នកក្រីក្រសូត្រត្រង់អីជាដើមអញ្ចឹងក្នុងចំណុចនេះយើងធ្វើឲ្យបានស្របទៅនឹងឆន្ទៈជារាជខ្មែរចង់បានហើយគាត់ចង់បានជារាជខ្មែរមិនមែនចង់បានឲ្យខុសពីគោលការណ៍ឲ្យខូចផលប្រយោជន៍ជាតិទេគាត់ចង់បានដូចជាការអនុវត្តច្បាប់ដូចជាការបណ្ដេញជនបន្តវេយួនឲ្យតាមច្បាប់បន្តវេនឹងឲ្យអស់ពីទឹកដីព្រោះយួនមានប្រវត្តិលើទឹកដីយើងក៏ប៉ុន្តែជើងចំណុចអស់នេះចង់បញ្ជាក់ជូនមកវិញថាអញ្ចឹងច្បាប់ក្នុងការទំនាក់ទំនងគ្នាទាំងពីធ្វើគណៈបកនយោបាយក្តោយទាំងនៅក្នុងរដ្ឋាភិបាលដែលយើងបានជាប់ស្ថាបឲ្យក្តោយក៏ត្រូវតែតាក់តែងច្បាប់មួយច្បាប់ដីពីកាហាការច្បាប់ធ្វើការពីពលរដ្ឋភាពដោយសិទ្ធិបុគ្គលជាពិសេសគឺការទំនាក់ទំនងគ្នាតាមទូរស័ព្ទទូរស័ព្ទដោយមានចែងក្នុងរដ្ឋធម្មនុញ្ញ3ហើយនឹងកតិកាសញ្ញាអន្តរជាតិផងដែរបាទថាយើងមិនត្រូវឲ្យពីណាអ្នកណាមួយលួចស្រាប់ហើយយកសំឡេងអាកម្បាំងរបស់គេពិភាក្សាគ្នាហ្នឹងទៅយកទៅណែផ្សព្វផ្សាយជាថាសាធារណៈដោយមិនមានការយល់ព្រមឬអនុញ្ញាតពីម្ចាស់ខ្លួនគេនៅទីបាទហើយយើងអាចរដ្ឋាភិបាលគេអាចតាមដានធ្វើគេផងដែរបាទតែប៉ុន្តែបានចំពោះតែជនណាគេចង់គឺថាមានគេថាពីខាងសាលាក្នុងសង្គមចង់ធ្វើអ្វីមួយទៅប៉ះពាល់ដល់ក្នុងការផ្ដួលរំលំរដ្ឋាភិបាលដែរអាហ្នឹងគេថាយើងអាចយកមកធ្វើការស៊ើបអង្កេតតាមបានជាតិល័យកអនុវត្តបានប៉ុន្តែចំពោះទឹកបុគ្គលកម្លាក់តំណងឬបុគ្គលការរកទទួលទានរឿងផ្លូវស្រាហាឬក៏ផ្លូវគ្រួសាររបស់គេយើងមិនត្រូវយកឬអាចកម្មាំងគេទៅស្អប់ការជាសាធារណៈដោយគ្មានការអនុញ្ញាតពីម្ចាស់គេទេអាហ្នឹងគឺជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរណាស់ពលរដ្ឋបកគលបាទលោកបណ្ឌិតសូមអរគុណលោកបណ្ឌិតលើកឡើងច្រើនណាស់តកតងជាមួយនឹងការការពារសិទ្ធិបកគលមានទាំងពីក្នុងច្បាប់រដ្ឋធម្មនុញ្ញក៏ដូចជាកតិកាសញ្ញាអន្តរជាតិផ្សេងផ្សេងដែលប្រទេសកម្ពុជាជាហត្ថលេខីនៅក្នុងការព្រមទទួលអនុវត្តតាមលោកបណ្ឌិតចន្លងមកនៅក្នុងការអនុវត្តលោកបណ្ឌិតមានប្រសាសន៍មិញថាអាជ្ញាធរអាចតាមដានស៊ើបអង្កេតបាននៅក្នុងករណីដែលមានបញ្ហានេះកើតឡើងប៉ុន្តែនៅក្នុងចំណុចនេះលោកបណ្ឌិតក៏លើកឡើងអំពីថាអ្នកនយោបាយគួរកុំកេងចំណេញតែនយោបាយហើយធ្វើឲ្យមានការឆក់ល្វែងនៅក្នុងការពង្រឹងការអនុវត្តច្បាប់កន្លងមកអ្វីដែលលោកបណ្ឌិតលើកនេះគឺវាតកតជាមួយចំណុចជាច្រើនមុនការបោះឆ្នោតនេះគឺមានការបែកធ្លាយនៅសារសម្លេងជាច្រើនជាពិសេសតតជាមួយនឹងការឆ្លើយឆ្លងគ្នាបើទោះគ្មានមជ្ឈដ្ឋានណាមួយបញ្ជាក់ថាសារសម្លេងនោះវាជាការពិតយ៉ាងណាក៏ឃើញថាជាពិសេសនៅក្នុងករណីលោកកម្មសខានឹងគឺត្រូវបានខាងក្រសួងជាច្រើនពាក់ព័ន្ធអន្តរការគមរហូតដល់ស្ថាប័នរដ្ឋសភាទៀតផងអង្គភាពពិសេសប្រយុទ្ធឆាំងទៅពុកលួយនឹងយកសារអត់សម្លេងនឹងយកទៅធ្វើកសលវិច័យឲ្យរហូតដល់មានការចាប់ទោសទណ្ឌរហូតដល់មានការចាប់ដាក់ផ្ដន្ទាទោសសំទោសចាប់ប្រកាន់លោកកឹមសុខានឹងដោយសារតែរឿងខ្សែអត់សម្លេងដែលលេចធ្លីហ្នឹងក៏ប៉ុន្តែនៅក្នុងពេលដែលក្រោយមកទៀតហ្នឹងគឺរឿងនេះកំពុងតែកើតឡើងថ្មីថ្មីនេះគឺមានការបែកធ្លាយសារដែលតាក់ទងជាមួយនឹងលោកហ៊ុនម៉ាណែតនិងកញ្ញាយងខេមរាប៉ុន្តែមិនទាន់មានចំណាត់ការអីយ៉ាងណានៅឡើយទេតើចំពោះលោកបណ្ឌិតអញ្ញាធរគួរចាត់ការយ៉ាងម៉េចដើម្បីឲ្យវាមានភាពស្មើគ្នានៅក្នុងរឿងនេះបាទក្នុងចំណុចនេះខ្ញុំបញ្ជាក់ជូនបន្តិចថាស្បែកត្បិតតែមានចែងនៅក្នុងកតិកាសញ្ញាដែលជាទីកម្មប្រទេសកម្ពុជាដែលជាភាគីសមាជិករបស់អង្គការសហជីវជាតិទី1ទី2មានចែងក្នុងរដ្ឋធម្មនុញ្ញហើយរដ្ឋធម្មនុញ្ញពុំមានបទបញ្ញត្តិណាមួយស្ដីពីសន្តិទោសទេគ្រាន់តែមានចែងហាមឃាត់មិនឲ្យមានការលួចស្លាប់ថតសម្លេង
ក្នុងការបកគលណាមួយដែលគាត់តំណាក់តំណងគ្នានេះគឺជាពលរដ្ឋភាពនៃសិទ្ធិបកគលហើយប៉ុន្តែគាត់ថាខ្ញុំចំណុចនេះដើម្បីទប់ស្កាត់នៅវិធានការឲ្យបានមានប្រសិទ្ធភាពលោកត្រាណារដ្ឋាភិបាលបំបែកដកស្រង់ក្នុងចំណុចដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនោះយកមកធ្វើច្បាប់មួយទៀតគឺថាច្បាប់ស្ដីពីការហាមដាក់បញ្ញត្តិកុំឲ្យបុគ្គលណាមួយធ្វើការលួចស្ដាប់សម្លេងបុគ្គលម្នាក់ទៀតពីរនាក់ទៀតគេពិភាក្សាគ្នាឬក៏ច្រើនអ្នកក្នុងការតំណែងតាមរយៈទូរស័ព្ទទូរស័ព្ទក៏ដោយថាយើងហាមខត់កន្លែងហ្នឹងយើងត្រូវតាក់តែងច្បាប់មួយទៀតទើបមានប្រសិទ្ធភាពហើយច្បាប់នោះកាលណាយើងតាក់តែងមានហាមមានបញ្ញត្តិហើយត្រូវមានទោសបញ្ញត្តិដោយពីការបុគ្គលណាមួយដែលយើងទៅលួចស្ដាប់សម្លេងគេហើយដល់បច្ចុប្បន្ននេះវាក៏មានច្បាប់អញ្ចឹងប៉ុន្តែអត់មានច្បាប់មួយទៀតដែលពីបញ្ញត្តិហើយត្រូវមានគេហៅថាទោសបញ្ញត្តិទៀតផងអញ្ចឹងទិញយកមេត្រាណាដែលយើងយកទៅអនុវត្តទៅលើបុគ្គលដែលបានធ្វើផ្ទះស្ដាស់បែបហ្នឹងនោះហ្នឹងជាចំណុចទី1ចំណុចទី2ដើម្បីឲ្យវាមានប្រសិទ្ធភាពដល់ជាអន្តរជាតិអានឹងរដ្ឋាភិបាលត្រូវចាត់ចែងជាបន្ទាន់នៅច្បាប់ហ្នឹងដើម្បីការពារសិទ្ធិបុគ្គលគ្រប់គ្រប់រូបទាំងអស់ឲ្យបានមានធានាសន្តិសុខក្នុងការទំនាក់ទំនងគ្នាតាំងពីការរកទទួលទានឬមួយក៏ពាក់ព័ន្ធផ្លូវក្នុងរយៈពេលក្នុងរឿងគ្រួសារអាកម្មផ្សេងផ្សេងឡាក់ឡាក់ហើយកថាទើបយើងធ្វើមានលទ្ធភាពលោកបណ្ឌិតខ្ញុំសូមបារម្ភនៅសំខាន់លោកបណ្ឌិតតិចសំទោសលោកបណ្ឌិតបើសិនជាចាស់អ្វីដែលជាច្បាប់ដែលមានស្រាប់នៅក្នុងពេលបច្ចុប្បន្នហ្នឹងតើលោកបណ្ឌិតគិតថាអាចនឹងពង្រឹងការអនុវត្តច្បាប់ដែលមានស្រាប់ហ្នឹងយកមកដើម្បីប្រើបានទេនៅក្នុងការដោះស្រាយបញ្ហានេះជាការដែលស្នើដោយលោកបណ្ឌិតស្នើថាគួរតែបំបែកឲ្យបង្កើតឲ្យមានច្បាប់ថ្មីមួយដើម្បីដាក់ដូចតន់ចង់និយាយថាច្បាប់ជាធរមានឬក៏បញ្ញត្តិដែលមានស្រាប់ខ្លះហើយហ្នឹងតើអាចនឹងយកមកប្រើប្រាស់ដើម្បីដោះស្រាយបញ្ហានឹងបានទេបើសិនជាគេចង់ដោះស្រាយបាទបាទខ្ញុំសូមបញ្ជាក់ជូនច្បាប់ម្ដងទៀតថាក្នុងច្បាប់តាក់តែងកាលណាបើសិនជាច្បាប់នោះវាកើតវាត្រូវបានកើតឡើងការពារឬសិទ្ធិពលរដ្ឋបុគ្គលដែលគាត់ក្នុងការតំណែងតំណងគ្នាតាមទូរស័ព្ទទូរសារជាលក្ខណៈឯកជនដូចជាការរកទទួលទានដូចជាការតំណែងតំណងរៀងគ្រួសារមួយជាគ្រួសារមួយឬបុគ្គលមួយដែលកើតមានស្នេហាអីនោះវាជាសិទ្ធិរបស់គេទេក៏ប៉ុន្តែគ្រាន់ថាបើវាមានបញ្ញត្តិក្នុងរដ្ឋធម្មនុញ្ញក៏ប៉ុន្តែអត់មានទូបញ្ញត្តិទេដូច្នេះបើសិនជាមានតែច្បាប់បាត់បញ្ញត្តិប៉ុន្តែទូបញ្ញត្តិអត់ទាន់មានអញ្ចឹងយកមេត្រាណាទៅផ្ដំទាទោសតាមបទបញ្ញត្តិប៉ុណ្ណេះប៉ុណ្ណេះបើគាត់ណាលួចស្ដាប់គេបានបានហើយយកទៅគ្មានការអនុញ្ញាតពីម្ចាស់គេហើយយកទៅផ្សព្វផ្សាយជាសាធារណៈធ្វើឲ្យប៉ះពាល់គេឈ្មោះកិត្តិយសឯកឯងរបស់គេហើយអញ្ចឹងអាចំណុចហ្នឹងវាអត់ទាន់មានទៅការទោសបញ្ញត្តិហ្នឹងដើម្បីឲ្យតឡាការមន្ត្រីអនុវត្តច្បាប់ហ្នឹងយកអនុវត្តអញ្ចឹងវាអត់មានត្រូវយកបាត់បានផងទាទោសបានទេអាហ្នឹងវាគ្រាន់តែជាតរុបទៅជាល័យកផោះតាំងឬសម្លេងជជែកគ្នាអញ្ចឹងមែនក៏ប៉ុន្តែវាអត់មានបទសញ្ញាតាមួយថាលួចគេហើយយកសម្លេងរបស់គេយកទៅហែកហួរបង្ហាញជាថាជាផោះតាំងហើយអត់មានមានការអនុញ្ញាតពីគេអញ្ចឹងបទសញ្ញាមួយទៅត្រូវបានទីទួលលើបុគ្គលណាមួយដែលធ្វើអញ្ចឹងអត់ត្រូវមានអញ្ចឹងយើងច្បាប់ហ្នឹងអត់ត្រូវមានយើងទៅប្រន់ទីទុំអត់បានទេចូលបដិបត្តិគេថាគួរតែហេតុអ្វីបានជាយូរហើយរដ្ឋាភិបាលឬក៏អាជ្ញាធរមិនព្រមពិភាក្សាយកចំណុចហ្នឹងមកធ្វើឬក៏ដោយសារតែវាប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់បុគ្គលឬក៏យ៉ាងដូចបដិបត្តិលោកបដិបត្តិបាទ
តាមការពិតទៅវារឿងនេះវាជាការគេហៅថាកង្វះខាតនៃច្បាប់ស្តីពីការសម្រាប់មកធ្វើការអនុវត្តដើម្បីការពារសិទ្ធិមនុស្សហើយសិទ្ធិមនុស្សមួយម៉ាត់ហ្នឹងគឺមានតាំងពីសិទ្ធិរស់រៀនមានជីវិតសិទ្ធិធានាការរស់រៀនមានជីវិតនិងសិទ្ធិការពារសន្តិសុខផ្ទាល់ខ្លួនសិទ្ធិស្តីពីសម្ដែងមតិសិទ្ធិតាំងពីការបញ្ចេញមតិតំណាងដោយខ្ញុំបានអធិប្បាយដែរហ្នឹងក្នុងលក្ខណៈតាមទូសាទូសាហ្នឹងគឺថាវាអត់ទាន់មានច្បាប់ហ្នឹងអញ្ចឹងការខ្វះចន្លោះអស់នេះបានជាខ្ញុំបានលើសំណួរសួរហើយខ្ញុំក៏ស្នើសុំទៅលោកពោទៅរីរដ្ឋាភិបាលផងដែរទៅគួរទៅរੂដាក់ធ្វើច្បាប់ហ្នឹងដើម្បីការពារពលរដ្ឋនៃសិទ្ធិបុគ្គលគ្រប់គ្រប់រូបទាំងអស់មិនថាអ្នកតូចអ្នកធំអ្នកមានអ្នកក្រអីទេគេត្រូវការការពារសិទ្ធិគេឲ្យគេបើសិទ្ធិហ្នឹងឲ្យគេទលំទលាយក្នុងការតំណែងគ្នាកុំឲ្យចេះតែហាយគួរគ្នាទៅជាសង្គមមួយហៅថាបកបោចលាចលហើយដោយថាហើយហួរគ្នាទៅវិញទៅមកដល់កន្លែងហ្នឹងវាទៅជាអសន្តិភាពសង្គមមួយដែរហើយក៏វាមិនថែរកាប្រពៃនេះសិលធម៌ឲ្យបានល្អត្រឹមត្រូវរឿងបុគ្គលមួយទៅបុគ្គលមួយអញ្ចឹងកន្លែងនេះខ្ញុំគិតថាបើថាបានគួរជាចិត្តទុកដាក់រៀបចំច្បាប់ហ្នឹងដើម្បីឲ្យមនុស្សម្នាក់ម្នាក់ហ្នឹងមានសមត្ថភាពក្នុងការរកទទួលទានអីជាដើមលើកលែងឲ្យច្បាប់នោះចែងទៅលើកលែងតែមានគម្រោងផែនការណាមួយប៉ះពាល់ដល់រដ្ឋាភិបាលហើយអានេះដាក់បានយើងចាក់បញ្ញត្តិមួយថាអញ្ញត្តកម្មលើកលែងតែតែរដ្ឋាភិបាលអាចដាក់បានក៏ក្នុងករណីណាដែលវាពាក់ព័ន្ធទៅក្នុងការដួលរលំឬមួយធ្វើអីមួយអាហ្នឹងគឺថាយើងមានវិធានការផ្សព្វផ្សាយបានអាហ្នឹងទុកជាទឹកលហើយក៏ជាផុសតាមបានប៉ុន្តែក្នុងការតំណែងរៀនបុគ្គលសុខភាពថ្លៃថ្នូររឿងផ្លូវអីក្រោយគឺថាក្នុងរៀនតាមមិនអ្វីមិនប៉ះពាល់ដល់ជាអង្គការរដ្ឋដូច្នេះត្រូវតែរដ្ឋយកចិត្តទុកដាក់ការពារទឹកឲ្យគេតំណងគ្នាបានល្អអាហ្នឹងបានគឺត្រឹមត្រូវហើយយើងគិតថាការកសាងរបស់បច្ចុប្បន្នមានការខ្វះខាតខ្លាំងណាស់អញ្ចឹងចំណុចនេះខ្ញុំបានទទួលសំណួរនឹងហើយខ្ញុំក៏សូមតំណងរដ្ឋាភិបាលម្ដងហើយម្ដងទៀតថាគួររៀបរះបាទបាទអរគុណលោកបដិខ្ញុំសេះលោកបដិដែលបន្តិចសិនខ្ញុំនឹងសួរសំណួរទៅលោកសង្សានករណីវិញម្ដងលោកសង្សានករណីដោយសារតែលោកជាមន្ត្រីការពារសិទ្ធិមនុស្សនៅឯសមាគមអាតហុកលោកធ្វើការជាមួយនឹងជនរងគ្រោះជាពិសេសត្រូវការតាក់ទងគ្នាច្រើនណាស់ដោយសារតែបញ្ហាចុងក្រោយនេះគឺការដែលលួចស្ដាប់សម្លេងការដែលបែកធ្លាយសម្លេងហ្នឹងគឺលោកក៏បានលើកឡើងដែរថាធ្វើឲ្យប្រជាពលរដ្ឋហ្នឹងមានការខ្លាចរអាច្រើននៅក្នុងការតាក់ទងគ្នាតើចំពោះលោកដែលជាមន្ត្រីសិទ្ធិមនុស្សហ្នឹងអ្វីដែលជាផលវិបាកដែលច្បាប់នៅក្នុងការការពារសិទ្ធិបុគ្គលហ្នឹងមានភាពឆក់ល្វែងបែបនេះតើវាមានផលវិបាកអីខ្លះហើយវានឹងធ្វើឲ្យរយៈពេលយូរទៅវានឹងបង្កឲ្យមានបញ្ហាអ្វីតទៅទៀតបាទសូមលោកសង្ឃសាងករណីមានប្រសាសន៍ក្នុងរឿងនេះបាទសូមអញ្ជើញបាទអរគុណលោកមរេតបាទហើយយើងពិនិត្យមើលហើយថាចន្លោះមកបញ្ហាចាប់ផ្ដើមពីមានការបែកលាយតាមប្រតិភិឯកជនបែបនេះហើយវាជឿឃើញថាមានការខ្វះចរអាមិនត្រឹមតែក្នុងចំណោមប្រជាពលរដ្ឋទេយើងគិតថាទាំងចំណោមខាងវិស័យតាមឯកជនដីខាងអង្គការសង្គមស៊ីវិលជាពិសេសខាងមន្ត្រីអ្នកដែលធ្វើការផ្នែកសកម្មជនពតុនឹងគឺយើងមានការបារម្ភមែនទែនពីគួរយើងឃើញថាកិច្ចសន្តិភាពមួយចំនួនដែលយើងក្នុងនៃយើងប្រសាជបល់ផ្នែកច្បាប់ដែលច្បាប់បន្តទឹកឲ្យយើងក្នុងការគ្រោះជបល់ជាមួយជនរងគ្រោះណែនាំគាត់អំពីនីតិវិធីទៅច្បាប់ទៅជាចែកទៅទៀតយើងមានការជួយបារម្ភខ្លះក៏មានការថតសម្ដែងទាំងអស់នេះយកទៅប្រើការដោយចោតប្រកាន់យើងថាជាក្រុមយុទ្ធយងពីក្រោយពលរដ្ឋអីជាដើមអញ្ចឹងយើងមានការបារម្ភផ្នែកទាំងពេលហើយ
ក្នុងករណីខ្លះយើងមានការតែកេះគ្នាបន្តដោយសារយើងគិតថាការវិច័យមួយចំនួនអាចមានចំណុចក្នុងការចោទប្រកាន់ពីសំណាក់រដ្ឋាភិបាលដើមចឹងហើយយើងមានការព្រួយបារម្ភណាក្នុងការដែលអត់ទៅការដែលអាចឲ្យពួកអ្នកដែលគាត់មានបន្តរកការឲ្យពួកនោះពួកអ្នកដែលប្រើអាជីវកម្មថតទៅពេញយកទៅប្រើថាឲ្យសេរីបែបហ្នឹងយើងឃើញថាបកតមានការលុបប្រាក់ដល់អាជីវកម្មប្រជាពលរដ្ឋទាំងអស់ខ្ញុំថាបញ្ហានេះវាមិនតែលុបប្រាក់ដល់តែពលរដ្ឋឬក៏ការសង្គមស៊ីវិលទេបាទគឺក្នុងអ្នកដែលនយោបាយហ្នឹងពិតជាបញ្ហាមួយដែរបាទរហូតដល់លែងមានប្រស័យតាក់ទងគ្នាអ្នកខ្លះរហូតដល់ពេកខ្លាចអាចមនុស្សចេតនាលែងមានមានការបិទគេក្នុងនៃតាមផ្លូវការក៏ដោយតែគឺព្រោះឲ្យមានការប៉ះពាល់ច្រើនណាស់ក្នុងប្រតិកឬក៏ជីវភាពប្រចាំថ្ងៃរបស់ជីវរដ្ឋហ្នឹងបាទលោកសង្សានករណីផលវិបាកទាំងនេះបើសិនជាប្រជាពលរដ្ឋលែងដូចថាខ្វះសេចក្តីទុកចិត្តយើងធ្លាប់ដឹងហើយមានតែក្នុងរបបខ្មែរក្រហមប៉ុលពតដែលរបប3ឆ្នាំ8ថ្ងៃ8ខែ20ថ្ងៃទេដែលការជជែកគ្នាយ៉ាងណានោះគឺថាអង្គការមានតិចអង្គការផ្នែកមនុស្សហ្នឹងគឺថាការជជែកគ្នាហ្នឹងគឺខ្លាចណាស់មិនហ៊ាននិយាយទេព្រោះខ្លាចគេយកទៅសម្លាប់ចោលខ្លាចគេចាប់ចងប៉ុន្តែសម័យនេះតាហើយដែលរដ្ឋាភិបាលម៉ាត់ណាក៏ថាគោរពការពារសិទ្ធិសេរីភាពប្រជាពលរដ្ឋប្រជាធិបតេយ្យខ្ជាប់ខ្ជួនបែបនេះហើយដល់តែពេលមានរឿងនេះកើតឡើងចំពោះលោកសង្សានករណីគិតថាវាប៉ះពាល់អញ្ចឹងតើអ្វីដែលជាសំណុំពររបស់លោកឬក៏គិតថាអ្វីដែលគួរតែធ្វើដើម្បីស្ដារស្ថានភាពនេះឡើងវិញបាទបាទខ្ញុំបាទអាចជឿបន្តរបស់អបិទ្ធលោកបណ្ឌិតយុទ្ធិបាទសុខលើខ្លាំងមានប្រសាសន៍ត្រឹមត្រូវហើយតែខ្ញុំមានចែកនៅក្នុងរដ្ឋធម្មនុញ្ញការភាពពីអូនហ្នឹងមែនតែបញ្ញត្តិច្បាប់តែទីផ្សេងដាក់ទូទាត់នេះហ្នឹងគឺយើងអត់ទាន់មានទេដូច្នេះការការពារនៅពីទូទៅទីផ្សេងនេះមានតែក្នុងរដ្ឋធម្មនុញ្ញទេតរាបណាច្បាប់អត់ទាន់មានចែកយើងមិនអាចចាត់វិធានការទៅលើបុគ្គលដែលគាត់បានប្រើប្រាស់រឿងដែលផ្ទុយអំពីច្បាប់រដ្ឋធម្មនុញ្ញបានទេដូច្នេះរដ្ឋាភិបាលគួរគិតគូរបង្កើតច្បាប់នេះជាបញ្ញត្តិពីព្រោះថាសម័យបច្ចេកវិទ្យានេះយើងឃើញថាទាំងប្រជាពលរដ្ឋគ្រប់រូបទាំងជាពិសេសក្នុងរឿងយុវជនបាទគាត់មានការរីកចម្រើនខាងបញ្ញាបត្រីនឹងឲ្យគាត់ខ្វះទៅទៅលទ្ធផលឬក៏ការអប់រំអំពីសាលានឹងឲ្យបានត្រឹមត្រូវគាត់ប្រើប្រាស់អត្តកម្មជំនាញប្រព័ន្ធនឹងទៅលូកលាន់ទៅក្នុងរឿងទឹកបុគ្គលរបស់គេនឹងយកមកខែកគួរគ្នាហើយការដែលខែកគួរគ្នានេះបើយើងពិនិត្យនៅឃើញទឹកទឹកខាងដែលជាច្រើនគឺប៉ះទៅលើចំបុគ្គលអ្នកនយោបាយគេឃើញថាតាំងពីដើមមកមិនថាគណៈបកនយោបាយខាងគណៈបកប្រឆាំងទេគេឃើញថាក្រោយពីចាត់មានការលេចលាយពីខាងគណៈបកប្រឆាំងហ្នឹងការចាត់វិធានការពេញពេញថាដូចជាមានប្រើច្បាស់តែគេស្ទុយពីបង្ហាញតែថាបង្ហាញធ្វើទៅបានក្នុងកម្មវិធីនេះក៏ចេះតែមានការបង្កើតរបស់កោតផ្សេងៗទៅដើម្បីធ្វើយ៉ាងណាឲ្យមានអ្នកនោះអាចទទួលរងនៅការចោទប្រកាន់នេះហើយមួយទៀតនោះគឺពាក់ព័ន្ធទៅនឹងរឿងនេះដែរយើងឃើញថាបច្ចុប្បន្នហ្នឹងអានេះក៏ជាកត្តាមួយដែលយើងឃើញថាការអនុវត្តច្បាប់ត្រឹមត្រូវដូចតាមទៅលើផ្នែកក្រមខាងទៅហើយស្ថាបតែបច្ចុប្បន្នវាការទៅលើមកក្រុមខ្លួនអ្នកបកកម្មណាចនេះវិញគឺជារឿងហេតុធំមួយដែលមិនបាត់គួរធ្វើឡើងទេបាទព្រោះឯងវាប៉ះពាល់
អតលទីមួយគឺរឿងចិត្តជុំបុគ្គលរឿងមួយហើយរឿងទីនោះគឺចិត្តមើលឃើញទៅវាមិនមែនជារឿងគំរូល្អសម្រាប់សង្គមខ្មែរយើងទេការប្រគួតប្រជែងពីទេផ្នែកនយោបាយយើងធ្វើតសម្រាប់នេះមានន័យថាវាជាអសិលធម៌ដែរបាទយើងនិយាយទៅតែយើងប្រគួតប្រជែងដោយប្រើវិធានការណាគូមានវិធីទៅជាអាចបណ្ដាលឲ្យមានទំនុំនៅគ្នាឡើយទៅជាបែបបច្ចៈបាទហើយតែនៅត្រង់នេះគឺត្រូវជាសត្រូវជាមួយក្រុមនេះដែលលេខវាទៅជាការមួយដែលប្រជែងក្នុងនៃរិទ្ធិគុណថាណាគឺមានតែរឿងបង្កើតទៅរឿងអមនុស្សធម៌រឿងដែលសង្គមទីអត់ស្ពើមនឹងយកមកអវិបហាគ្នារបៀបទៅចឹងទៅថាវាជាគំរូអត់ដោះមួយដល់យុវជនចំនួនក្រោយដូច្នេះយើងទៅថារដ្ឋាភិបាលបង្កើតច្បាប់ហើយត្រូវតែធ្វើការអនុវត្តមិនឲ្យស្មើភាពគ្នាគុំគិតថាគណៈបកនេះជាក្រុមរបស់ខ្លួនគណៈបកនោះជាមិនមែនទេត្រូវតែធ្វើការចាត់វិធានការហើយមិនស្មើភាពរបៀបនេះគេធ្វើឲ្យអឺអឺអឺកាច់ហើយទៅគឺប្រទេសជាតិជិនពីអាណាចក្របតីរបស់ទៅក្នុងអនុវត្តច្បាប់នឹងចម្រងបាទបាទអរគុណលោកសង្សានករណីតាមពិតទៅជនរងគ្រោះច្រើនណាស់នៅក្នុងការដែលបែកធ្លាយឬក៏ការមិនអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវក្នុងការទប់ស្កាត់បញ្ហានេះឥឡូវនេះទម្លាក់ដោយលោកមានប្រសាសន៍អញ្ចឹងគឺវាវល់ទៅវល់មកគឺមិនមែនតែមន្ត្រីបកប្រឆាំងទេដែលជាជនរងគ្រោះឥឡូវនេះអ្នកដែលរងគ្រោះនៅក្នុងហ្នឹងក៏មានមន្ត្រីបកកាន់អំណាចដែលមានករណីលោកហ៊ុនម៉ាណែតនិងកញ្ញាយងខេមរាផងដែរខ្ញុំនឹងសួរទៅអ្នកខាងបច្ចេកទេសថាតើធ្វើយ៉ាងម៉េចដើម្បីការពារខ្លួននៅក្នុងស្ថានភាពដែលយើងការអនុវត្តច្បាប់នៅមានភាពធូររលុងអញ្ចឹងក្នុងនាមជាបុគ្គលត្រូវមានការការពារខ្លួនខ្ញុំនឹងសួរសំណួរនេះបន្តទៅលោកអែលលោកសំទោសលោកដាច់ក៏ប៉ុន្តែខ្ញុំសូមដោយសារអ្នកខលមកពីភ្នំពេញម្នាក់លោករងចាំយូរហើយសូមលោកតាំងសំណួរសិនពីភ្នំពេញលោកមិនសូមមិនប្រាប់ឈ្មោះទេប៉ុន្តែសូមអញ្ជើញបាទបាទជំរាបសួរអឡូបាទបាទសំជើញបាទបាទបាទតាខ្ញុំចង់ពូទំនោរទៅខាងវិក្កមថាពីមុនមកគេចង់ប្រកាន់លោកគុណថាគឺគាត់មានស្រីមានអីជាមួយកញ្ញាញ៉ៃអីខំចន្ទរាទីបាទលោកចន្ទរាទីហ្នឹងហើយគាត់ជាអ្នកតាមខាងបច្ឆាងអីចឹងច្បាប់តែគេចង់ចាប់គាត់ដាក់ពុករហូតគាត់ដាក់គាត់ឃុំខ្លួនក្នុងបាក់គាត់រយៈពេល5 6ខែអីចឹងឥឡូវនេះបើគេកើតលេចលើរឿងខាងបកកម្មណាចឹងរឿងស្នេហាអីចឹងច្បាប់ទាំងហ្នឹងអាចកាត់ទោសនឹងភាពស្មើគ្នាវិញមនុស្សទូទៅអាចទៅក៏កត្តាទៅអ្នកបច្ឆាំងសូមអរគុណខ្ញុំមានមនុស្សទៅណាអរគុណណាស់លោកមកពីភ្នំពេញតាមពិតទៅវាគ្មិនរបស់យើងទាំងពីរលោកក៏បានបកស្រាយខ្លះដែរថាការពិតទៅលោកសង្សានករណីលោកបញ្យលមុននេះបន្តិចដែរថាច្បាប់ហ្នឹងគឺមានឃើញថាមានការចាប់ប្រកាន់ទៅយកច្បាប់ផ្សេងដែលមិនពាក់ព័ន្ធហ្នឹងមកអូសទៅកើតទៅជាការចាប់ទោសអីអញ្ចឹងក៏បានណាប៉ុន្តែលោកវាគ្មិនទាំងពីរបើលោកចង់ឆ្លើយសំណួររបស់អ្នកសួរយើងពីភ្នំពេញបន្ថែមទៀតក៏សូមអញ្ជើញបានដែរលោកហេតុរដ្ឋធម្មនុញ្ញចាស់បានលោកបដិទ្ធនៅក្នុងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាគ្រប់គ្រងដោយកងទ័ពវៀតណាមកម្លាំងសន្តិសុខមួយក្រុមមានឈ្មោះថាក្រុមប៉ូលីស A3 ដែលល្បីខាងចាប់ចងត្រូវបានបង្កើតឡើងហើយលោកម៉ាក់ជីតូ
ដើរតួសំខាន់ក្នុងការជួយជ្រោមជ្រែងដល់ថ្នាក់ដឹកនាំក្រុមប៉ូលីស A3 នៅក្រុងភ្នំពេញនៅក្នុងរបាយការណ៍ជាង200ទំព័ររបស់អង្គការ Human Rights Watch ស្ដីពីឧត្តមសេនីយ៍កម្ពុជាបាត់ដៃកខ្វក់12រូបចោទអគ្គស្នងការរងនគរបាលជាតិឧត្តមសេនីយ៍ម៉ុកជីតូថាមានជាប់ពាក់ព័ន្ធនឹងឧក្រិដ្ឋកម្មមួយចំនួនគិតចាប់តាំងពីទសវត្សឆ្នាំ1980មកលោក Brett Adam នាយកប្រតិបត្តិនៃអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីនិយាយថាកម្លាំងសន្តិសុខក្រុមអាបង្កើតឡើងដើម្បីកំទេចឬបំបាក់សម្លេងប្រឆាំងក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាសម័យរដ្ឋកម្ពុជានិងសម័យអន្តរកាលអ៊ុនតាក់លោក Brett Adam បញ្ជាក់ថាលោកម៉ុកជីតូគឺជាមន្ត្រីមួយរូបដែលបានចូលរួមក្នុងកងកម្លាំងក្រុមអានេះ During the 1980s under the PRK the Vietnamese set up the system with a team called the A-Team A3របបសាធារណរដ្ឋប្រជាមានិតកម្ពុជានៅក្នុងទសវត្សឆ្នាំ1980កងទ័ពវៀតណាមដែលត្រួតត្រាកម្ពុជាបានបង្កើតកងកម្លាំងសន្តិសុខពិសេសមួយឈ្មោះថាក្រុម A3 ក្រុម A3 ត្រូវបានបំពាក់អាវុធធុនធ្ងន់សម្រាប់បេសកកម្មការពារព្រំដែនកម្ពុជាថៃផងនិងរក្សាសន្តិសុខក្នុងផ្ទៃប្រទេសផងបាត់ពេលនោះមនុស្សជាច្រើនបានប្រៀបធៀបក្រុម A3 ទៅនឹងកម្លាំងយោធានៅពេលដែលមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសខែតុលាឆ្នាំ1991គណៈបកប្រជាជនកម្ពុជាបានបង្កើតក្រុម A90 A91 និង A92 ទៀតផងក្រុម A បង្កើតឡើងដើម្បីវាយប្រហារយាយីនិងគម្រាមកំហែងទៅលើគណៈបកប្រឆាំងជាពិសេសគណៈបកហ៊ុនសំពេចនិងគណៈបកប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនារបស់លោកតាសឿនសាននៅក្នុងសម័យអន្តរកាលអ៊ុនតាក់នោះមានអំពើហិង្សាច្រើនណាស់ប្រព្រឹត្តឡើងដោយគណៈបកប្រជាជនកម្ពុជានៅទូទាំងប្រទេសតែម្ដងប្រឆាំងទៅលើគណៈបកប្រឆាំងព័ត៌មានទាំងអស់នេះត្រូវបានចងក្រងដោយអង្គការសហប្រជាជាតិក្រុមអាមានជាប់ពាក់ព័ន្ធក្នុងការសម្លាប់មនុស្សនៅអំពើហិង្សាទាំងអស់នោះហើយអ្នកកាន់ក្តាប់ក្រុមអាផ្ទាល់គឺលោកស៊ិនសុងនិងលោកស៊ិនសេនដោយមានលោកហ៊ុនសែនត្រួតមើលពីលើនៅក្រមរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានិងក្រោយមកបដូរឈ្មោះទៅជារដ្ឋកម្ពុជាប្រជាពលរដ្ឋខ្មែរទាំងឡាយណាដែលមាននិន្នាការនយោបាយផ្សេងពីរដ្ឋអំណាចត្រូវបានចាប់ខ្លួនលោកធុនសរាយបច្ចុប្បន្នជាប្រធានសមាគមសិទ្ធិមនុស្សនិងការអភិវឌ្ឍនៅកម្ពុជាហៅកាត់ថា Ad Hoc គឺជាអតីតអ្នកទស្សនយោបាយម្នាក់នៅពេលនោះនៅមុនការចាប់ខ្លួនក្នុងខែឧសភាឆ្នាំ1990លោកធុនសរាយគឺជាអ្នកស្រាវជ្រាវនិងបោះពុំផ្សាយទស្សនាវដ្ដីមួយឈ្មោះថាទស្សនាវដ្ដីសេដ្ឋកិច្ចលោកនិងមនុស្សមួយចំនួនទៀតត្រូវបានចាប់ខ្លួនពីបទប៉ុនប៉ងចូលរួមបង្កើតគណៈបកនយោបាយមួយឈ្មោះគណៈបកសង្គមប្រជាធិបតេយ្យសេរីលោកធុនសរាយរំលឹកថាគេបានយករូបលោកទៅឃុំនៅក្នុងគុកតេ3នៅក្រុងភ្នំពេញដែលនៅទីនោះលោកបានប្រទះឃើញអ្នកនយោបាយរាប់រយនាក់ផ្សេងទៀតឃើញថាមានក្រុមនានាការក្រុមតតាជឿនសានក៏មានក្រុមមូលនិធិការខាងសមាជិកនោះនឹងក៏មានហើយក្រុមពួកខ្មែរក្រហមនោះក៏មានហើយមានអ្នកខ្លះត្រូវកាត់ទោសមានអ្នកខ្លះអត់មានកាត់ទោសទេត្រូវរាប់រយអ្នកកណ្ដាលបាទលោកធុនសរាយបន្តថាលោកជាប់នៅក្នុងពន្ធនាគារមួយឆ្នាំកន្លះនៅក្រមរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានោះគឺពុំបានឆ្លងកាត់ការជំនុំជម្រះក្តីអ្វីទាំងអស់លោកថាដំបូងឡើយគេដាក់លោកនៅក្នុងគុកងងឹតយ៉ាងអមនុស្សធម៌យកខ្ញុំទៅដាក់ក្នុងនោះបានតែប្រហែលមួយខែនោះខ្ញុំធ្លាក់ខ្លួនឈឺភ្លាមហ្មងបាទទោះបីខ្ញុំនៅអាយុត្រឹម40ក៏ដោយពេលនោះគេខ្លាចខ្ញុំស្លាប់ក្នុងគុកគេឲ្យខ្ញុំមកចេញទៅថ្ងៃតិចតិចដែរម៉ោង4ល្ងាចនោះគេបិទទ្វារគ្រប់ហ្នឹងគឺអង្កត់ឈឹងហ្នឹងបាទក្នុងបន្ទប់ខ្ញុំហ្នឹងគ្មានពន្លឺថ្ងៃគ្រប់គ្រាន់ហើយខ្ញុំមើល
បាទមហូបអាហារខ្ញុំសឹងតែមិនឃើញផងបាទពេលខ្លះហើយក្នុងបន្ទប់សរិលហ្នឹងមានកឡាតផងមានកដោផងឈីទៅនឹងជុះទៅនឹងបាទព្រលឹមឡើងបាទគេឲ្យយកកថាយកទៅចាក់បាទហើយស្អុយនៅក្នុងហ្នឹងទាំងអស់បានមូសកញ្ចោលមកពេញហ្នឹងគេថាវេទនាណាបាទគេធ្វើទរណកម្មចឹងបាទខ្ញុំនឹកឃើញរឿងហ្នឹងឡើងខ្ញុំឈឺចាប់ណាបាទខ្ញុំអត់បានទៅធ្វើស្អីគេផងហើយបើគេធ្វើទរណកម្មខ្ញុំមិនចឹងហើយអាហ្នឹងហៅទរណកម្មបាទទៅឲ្យបងប្អូនមិនចាំបាច់ទៅវាយជំរក់ទឹកអីទេថាគាត់នឹងធ្វើប៉ុណ្ណឹងយើងដឹងថាអានេះជាមហាទរណកម្មខ្ញុំអត់ដែលស្លៀកពាក់ទេបាទខ្ញុំស្រាប់រហូតនៅក្នុងសរុបហ្នឹងបាទពីព្រោះវាស្អុះក្តៅខោខ្សោដកដង្ហើមសិនបាទអតីតអ្នកទស្សនយោបាយលោកធុនសរាយបន្តថាលោកមិនបានដឹងច្បាស់ថាតើក្រុមប៉ូលីស A3 ជាអ្នកចាប់រូបលោកឬយ៉ាងណានោះទេប៉ុន្តែលោកឲ្យដឹងថាពិតជាមានកម្លាំងក្រុម A3 ល្បីរន្ទឺខាងចាប់ចងពិតមែននៅក្នុងគ្រានោះខ្ញុំចាំលោកសុនសេននឹងជាមេ A3 នឹងឯងបាទជាមេវិជាការប៉ូលីស A3 គាត់មិនដឹងថាមាន A1 A2 ទេខ្ញុំមិនដឹងទេបើគឺថាគាត់ A3 នឹងហើយ A3 នឹងគេថាសម្រាប់ធ្វើការពីព្រំដែនទៅទៀតកម្លាំងទៅ A3 នឹងដូចជារបៀបតបផងដែរប៉ូលីសផងដែរដូចស្ទោដូចជាពួកនឹងគេមានលក្ខណៈដូចជាកាចបាទកាចបាទព្រឿងការចាប់បន្ទឹកចាប់អីនឹងគេថាដូចស្ទោល្បីល្អមល្អមដែរបាទប៉ុន្តែខ្ញុំមិនបានយកចិត្តទុកដាក់ច្រើននេះក៏ដល់ពីព្រោះដោយសារអ្វីតំពុលកិច្ចការរៀនសិក្សារបស់ស្រាវជ្រាវរបស់ខ្លួនឯងណាទោះជាយ៉ាងណាក៏ដោយចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីថ្ងៃទី23តុលាឆ្នាំ1991បានតម្រូវឲ្យគ្រប់ភាគីខ្មែរដែលមានចំនួនដោះលែងអ្នកទោសនយោបាយទាំងអស់ហើយលោកធុនសរាយក៏មានសេរីភាពឡើងវិញចំណែកលោកម៉ាក់ជីតូក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីលោកបន្តការងារជាមន្ត្រីក្នុងក្រសួងមហាផ្ទៃដដែលប៉ុន្តែលោកបានទៅបម្រើនៅក្នុងអគ្គនាយកដ្ឋានថ្មីមួយរបស់ក្រសួងដែលមានឈ្មោះថាអគ្គនាយកដ្ឋានប្រឆាំងភេរវកម្មដែលជាអតីតអគ្គនាយកដ្ឋានកិច្ចការការពារសន្តិសុខនយោបាយទី1នៃក្រសួងមហាផ្ទៃក្រោយការបោះឆ្នោតជាតិនៅខែឧសភាឆ្នាំ1993នឹងមានការបង្កើតរដ្ឋាភិបាលចម្រុះដែលមានគណបក្សហ៊ុនស៊ិនប៉ិចនិងគណបក្សប្រជាជនកម្ពុជារួមគ្នាលោកម៉ាក់ជីតូបានក្លាយជាប្រធានការិយាល័យនគរបាលព្រហ្មទណ្ឌនៃស្នងការនគរបាលរាជធានីភ្នំពេញរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បន្តថាក្នុងទួនាទីនេះលោកម៉ាក់ជីតូបានសច្ចាថានឹងចាត់វិធានការយ៉ាងខ្លាំងក្លាចំពោះអំពើបះបោរនៅក្នុងរាជធានីភ្នំពេញដោយប្រើប្រាស់ទាំងកងកម្លាំងមន្ត្រីនគរបាលឯកសណ្ឋាននិងទាំងនគរបាលសម្ងាត់ដើម្បីធ្វើប្រតិបត្តិការនេះរយៈពេលនេះគឺជារយៈពេលនៃអំពើឃាតកម្មនយោបាយដែលបានកើតឡើងជាបន្តបន្ទាប់ជាពិសេសគឺកើតឡើងទៅលើអ្នកសារព័ត៌មានដែលរិះគន់រដ្ឋាភិបាលរបាយការណ៍របស់អង្គការសិទ្ធិមនុស្ស Human Rights Watch បញ្ជាក់ថាលោកម៉ាក់ជីតូបានជួយដល់ការចាត់ចែងនិងបិទបាំងសកម្មភាពទាំងនេះតាមរយៈការបង្កភាពរាំងស្ទះដល់ដំណើរការស៊ើបអង្កេតឬតាមរយៈរៀបចំផែនការសម្ងាត់ដើម្បីសម្លាប់ពួកឃាតករដែលគាត់ព្រួយបារម្ភថាអាចបង្ហាញចេញនៅការពាក់ព័ន្ធដល់រូបគាត់និងអ្នកផ្សេងទៀតនៅក្នុងឧក្រិដ្ឋកម្មទាំងនោះរយៈពេលនេះក៏ជារយៈពេលពោពេញទៅដោយអំពើចាប់ចម្រិតដើម្បីទារប្រាក់លួសខ្លួនកើតមានចំពោះសមាជិកនៃគ្រួសារអភិជនខាងធុរ